ငေရာပရိသတ်ညမကလန်းစားတာတင်ခလိုင်းဥကခေဒိုင်ပွိုင်ကတဆချတဆက်ကရဘပရကအညေကပိုကပ်ကလာရဲနေမူဖြစ်နမိတာရာအအကြီးကျွန်ဆော့ဆတာဟနာကအိုမီကလျာကေတာလျန်ပတန်တဘလတော်နိုင်ထောပိုင်ဖိုင်ပတန်တဘကလပရန်တော့ကရာအဒကကနလွေပရင်ဆော့ဆတာဟနာကတိရွီကြောလຈັງງົກກາມຸນກໍຈັງປຽງດັ່ງກວານຫົສຽງລຸຍປຽງນໍກໍແລພໍເກບຕານທະບາກໍນາລະອໍລະມຽງກະດປາຍສວັກສະຖານອກະດີກຸຍຈັກໄຕມັງຫູມູກໍນູດາດັ່ງດີກໍເກອຣີນຸປາຍດຸດຍາກະດີສວັກເກປເລກລອງກະມາກິໂຕປະກອກກໍຊອນເຮຣິມກໍດາວາຍດັ່ງດີຄລາຍມນີກວາບອດວາດປາຍຕະນອກກໍພໍເກບຕານທະບາກໍນາລະອໍພວກກັບກລາປາຍກຸຍຈັກໄຕມັງຫູມູກໍນູດາດັ່ງດີກໍເກອຣີນຸប្រៃណានទៅបាញ់បតែមលកលះបាក៏ប្រិសាពុយតញអោយេមីកលាពរដូចរីតួរេមូនក៏គួយចាក់កំឡាញ់ហេគិតនូទុនេះបែកតបាក់តើមិនឆែកឆេក៏អតៃឧបទេហេគិតអរីប្រប្រោះនោះឧទុនទេវនចនុកព្រេងតលវីព្រេងវីផដតគុំកោព្រេងឆាក់ចលោប្លង់បចប់តួរេមូនហមណាពរដូចក្លត់ធោតួរេមូនគុំរាំលមៀងសតមាក្លូនក្លែងដូចគិតអសិទ្ធិបាបាចុះណកចាប់ក៏គួយចាក់តតើលោកឆាឆេពុដុកលោកណុកអតិកាដេញរីក៏ទុយប្រប្រោណោបំលោប្រសងក៏មិនរៅឧឈិតេនញិចណះក្លត់ធោទេសម័យលមៃបាពវាញ់ដេញរីមានលោកក៏ទុយទីវនចណុកឧធនទេក៏លស្វសៃក៏កំណាឧឈិតេនកែណាបំណោព្រោះគូនោះញោហើយឡានជីនេឡានជីនគឺរហូអេរីសេវសរបៃក្រារីអាអូអូយេស៊ីកែឡានជីកែមកជីរ៉ោឡាဘလိုပဲရေးရလမ်းမချရဲဆိုတော့သူလမ်းမချရဲမလားလမ်းပေါ်မှာရဲနေဆိုတာဟိုအကောင်လုံးဟိုရေးသူရေးသားတွေအကောင်လုံးဟိုမှာကြီးရအောင်စုပေါင်းရေးတဲ့လေးရအောင်စုရှိတယ်တောင်ပိုင်း22အောင်စုတန်းအောင်စုအဲဒီဟာကိုနှစ်စီးမထားကား44စီးဟာသူများရဲ့ရှေ့မှာဂိတ်ထိုးတာဆိုတော့ဒါသဘောမကျဘူးမနေ့ပိုင်းဈေးသွားဈေးလိုက်ရဟန်းသားကတွေဆိုးရဆင်းနေခဲ့တဲ့တခါစီရဟန်းသားကတွေကအတိုက်ခံရတဲ့သဘောရှိတယ်ဆိုတာကွေးချက်ခနုပြိုင်ပို့တော့ကောហេកកងលិបតៃជូបដោសនេះគួយចាក់គ្រិបត្រាវចមរះឆាកេសួរគួយចាក់ហដៃបណុយតោកេតើកេតេតកកងស៊ីប្រសងអន្តរាយយ៉ាងក្លងពួយដេញគុំកកកមទីគប់កៃធុញតោកំលូនយ៉ាងពួយដេញតោក្លែកកលណៃទុតិផូនលសួរកេលិបតៃជូកំរះគួយចាក់អបាក់តើមងឆាឆេតោកគិតអរិយតៃឧបទេនងកលេឧធនទេវនចនុកព្រៀងតលវីព្រៀងវីផដតគុំកកព្រៀងឆាក់ចលប្លង់បចប់ហមណាអបដោដេញរីក៏រនក៏ក្លងគេសូងកំគេលិបក៏អង្គេលកសនដេញកំទុយពុដោតបាតសមាពួកអ៊ីសនអេកណែហកុំប្រឹងប្រកើលហេពួកអញដេញប៉ាញ់ក៏សាញ់ខ្នំប៉កកលសនេះគួយចាក់ក្រិបត្រាវជាមួយនោះក៏ណាមបើងឹមច្រាវទីកំរ៉ាយ៉ែតាំងគូនណែថោប៉ាឆាក់តោប្រៃស្វាក់គេប្លេក្លងកម៉ាគេតោប៉កកក៏សនហឹមក៏ប្រៃណក៏កលិយាបតំតបាកណាប្លន់នោះក្លងកម៉ាគេតោប្រកកទីសាកកម៉ាញ់តួរ៉េម៉ុនក៏បានណាមួយគេប្លេបតោថាប្រប្រកម្មលេហត់ណូអូនភីសនបាជេតឋានៈដៃដបគាន់ដៃណាមបាងឹមចោះបោះបាងឹមចោះចាំក៏ដាស្វាក់គេប្លេក្លងក៏សនហឺរឹមកាប់ក៏លេគេតែមគេនូក៏កម្មទីប្រៀងគេលហេផ្វាញ់ដៃបាផ្វាញ់តកកម៉ាញ់ទេដាតោជីជីមៀអមាតក្លត់ថោតួរ៉េនូទីសាលមៃម៉ាយបាហំក៏ថាំប្រៃម៉ុនក៏ទីក្លងណៅឡៃកតរាកៃម៉ងយ៉ាតោក្រៃតោព្រមលេឡៃតោម៉ងយ៉ាទីស្វាក់គេចោកតរាកោតោក្លែងទេផនចនោតោម៉ងរ៉ារនកោស្វាក់ព្រៀងភពរីគួនដែរតោភីញាងសនរពួយដែងកោសកាថស្វាក់មកគួនធោកោដែរហិបជីបំពុស្វាក់គួនក្នុងណៅលេតែប៉ៃកោកំតោរបាជេតងឹមសនក្លំកតកោរាងណៅហុគួយកោលបុរោសនថាផពួយអឡនោកោជូតកោលនេមកែសៃណៅរ៉ាក្លងហកូតណៅឆាក់ចលខអាយៈនងហំទេស្វាក់គេក្លនក្លនព្រៀងនវីចាញ់កទេកំកោកំលនឡាយតាមរៃកោកមនីតោចាត់លិបជាម៉ងនងឧខេម៉ាឧស្កັບចនងបញ្ញៃនូកោកមទីព្រៀងគេលហេពួយដេងកោខ្មាញ់ហំរ៉ាអដោកោបញ្ចិតណាមបាងឹមចោះបោះបាងឹមចោះចាំស្វាក់ព្រៀងភពរីទេសាក់គួនដែរអដោចោះពួយដេងតួរ៉េមុនកោមពួយដេងក្លោកេសនពួងឹមកោតគេតោស្វាក់ទេសាក់ម៉ៃលមីមួកោលមីបាកោខ្មាញ់ទេកោបៃកោលញីមួងឹមសនក្លំកោតគេដែរក្លងកម៉ាគេតោប្រកកណោហឡូនដេណេម៉ងបាត់មតាញ់តោយោចោកតរាមកេសនថាប់អត់បាត់ងឹមបាក្លំសនចុះកោតគេប្លន់នងកលេគេតែមគេលកំដែរអោមួឆាក់ថោកប្រៃរពួយដេងឌីក្លៃមនីខ្វាត់របស់វត្តប្រៃណកលេក្លាយាឆាក់តោបតំថាបកណាប្លន់ណូ
đó có tòa đại môn thì sắp hoàn thành đi có ban đã để số pro ập chấp lên khuyên khoa bọt cầm lấy suất kỳ quạt bọt có lại quân cơ lôn hụt lúa cả lẽ rồi cơ bọt tàu hàm ra suất xem cơ lôn tàu người quạt bọt cả tí nên mà bám răng nè sai tòa mua hạt tàu tí chọn hẹn mua nam ba cơm san cho kỳ lên nèm tất cả cơ có rồi quạt cái đó họ im bôn họ im lên nèm hụt xiềng tí họ bảo họ im bỏ họ im nhị cơ bạc ô cơ bạc bám nọ lên nèm răng cái để bám răng cơ tòa bà nhi ngờ hệ túc nhị cậu cả lẽ cả lạc lậu thọ cài ra con cái lon quả bọt ở đó thì xả cậu tao có hạt nổ hệ rìm gặp tao tê lại cọ kẹt con cái lon nu có rải ira vào tao rải bao cô tê nem cái cả lẽ kê tem kê lọ cầm ra ở tan chân ăn thằn đại đạo preng tao là quỷ mà cái đó tao rải mòn nó tao là bọt nem mà son cọt ít cả ra ở đó có quanh đây đi có tao quanh đây tao bọt lại ớt cái tao là mấy ít cả nem măng มุกอดประสานหลักพรังๆกันแลเกเต็มเกตเหล่ากำลังเอาก็ดับรายตัวฉะเป็นออกลาดาเอา